ជំងឺលើសម្ពាធឈាមនិងទឹកនោមផ្អែមខ្លាចបន្លែ3មុខនេះណាស់ប្រសិនបើអ្នកចង់គ្រប់គ្រងសម្ពាធឈាមនិងជាតិស្ករក្នុងខ្លួនមិនឲ្យឡើងអ្នកអាចជ្រើសរើសបន្លែទាំង3ប្រភេទនេះដើម្បីពិសាបានតើមានអ្វីខ្លះទៅ1. អ្នកអាចពិសាត្រឡាចបានព្រោះវាជាបន្លែដែលជួយទប់មិនឲ្យសម្ពាធឈាមនិងជាតិស្ករក្នុងខ្លួនអ្នកឡើងពុះឡើយជាពិសេសវាថែមទាំងជួយការពារអ្នកមិនឲ្យងាយចាស់ស្បែកនឹងភ្លឺហើយមាត់រលោងជាមិនខាន 2. ការ៉ុតក៏ជាបន្លែដែលជួយការពារអ្នកពីជំងឺទាំងពីរប្រភេទខាងលើបានមិនត្រឹមតែប៉ុណ្ណោះវានឹងជួយឲ្យភ្នែកអ្នកភ្លឺថែមទាំងជួយឲ្យថ្លើមនិងពោះវៀនមានសុខភាពល្អទៀតផងជាពិសេសវាក៏អាចជួយបង្កើនប្រព័ន្ធការពាររាងកាយរបស់អ្នកឲ្យរឹងមាំផងដែរ 3. ការខាត់ណាជាបន្លែដែលសម្បូរវីតាមីន C ដែលអាចជួយថ្លើមអ្នកឲ្យបញ្ចេញជាតិពុលចេញមកក្រៅអស់វាមិនត្រឹមតែអាចការពារអ្នកពីជំងឺលើសសម្ពាធឈាមនិងជំងឺទឹកនោមផ្អែមទេថែមទាំងអាចជួយការពារអ្នកឲ្យជៀសផុតពីជំងឺបេះដូងទៀតផងជាពិសេសអ្នកនឹងមិនងាយប្រឈមមុខនឹងជំងឺមហារីកនោះទេសូមអរគុណចំពោះការទស្សនារបស់លោកអ្នកពួកយើងខ្ញុំនឹងខិតខំរកអត្ថបទថ្មីៗបន្ថែមទៀតដើម្បីចែករំលែកនិងផ្ដល់ចំណេះដឹងជូនលោកស្រីនៅអ្វីដែលក្រុមពួកយើងបានដឹងនិងស្រាវជ្រាវកន្លងមកសូមអរគុណ